លោកស្ដីអ្នកគ្នាខ្ញុំបាទដុល្លារ account មេតាឈ្មោះ Labic អញ្ចឹងណែ Labic មកតាម comment ទៀតហើយគឺមកតាម comment អូនមួយថាឲ្យមកសៀមរាបដាក់មកវីដេអូឥឡូវខ្ញុំមកដល់សៀមរាបហើយតើទៅតាមខ្ញុំអ្នកគ្នាទៅថតប្លង់ថ្មីដែលគេវាយដល់នៅសៀមរាបឥឡូវអ្នកគ្នាឃើញប្លង់នៅខាងក្រោយនោះមកតាមខ្ញុំទាំងអស់គ្នាឃើញស្អាតអត់មកប្លង់ថ្មីហ្នឹងស្អាតដូចគេនិយាយមែនតបើមកជួបផ្ទាល់ហ្នឹងអាស្អាត អូហើយកប់សេរីកប់សេរីប្រងហើយនេះចង់និយាយចឹងណាគេថាអ្នកថ្មគោកំពុងថៃដែរស្មានហ្នឹងនេះឥឡូវឡាប៊ីកំពុងតា នៅប្លង់នៃគេល្បីវាយសម្បូរអ្នកថតនេះអញ្ជើញមើលខាងណាមើលខាងណាឃើញអត់ម៉ែមកកណោឥឡូវខ្ញុំមើលខ្ញុំដាក់វីដេអូព្រិចគុណ2 zoom គុណ2អ្នកគ្នាមើលថាវាលយប៉ុណ្ណាខប់សេរីខប់សេរី តោះឥឡូវយើងទៅទីតាំងថតទាំងអស់គ្នាថាកន្លែងណាយើងជិះផ្លូវណាផ្លូវណីបងប្អូនសម្រាប់អ្នកអត់ទាន់ដឹងអាចមើលវីដេអូនេះបានជាដំបូងយើងជិះទៅត្រង់ហើយតមកបើយើងជិះដល់ផ្លូវតល់យើងកាច់ទៅខាងឆ្វេងទៅអ្នកគ្នាហើយយើងជិះទៅត្រង់ពេលទៅត្រង់ដូចយើងកុំត្រូវត្រង់ខាងនោះយើងជិះកាច់មកខាងស្ដាំហ្នឹងមកទៅពេលយើងទៅខាងស្ដាំហ្នឹងតមកដល់កន្លែងប្លង់ថតយើងយកទៅមែនតែនតែហ្មងចេះទៅគឺងាយស្រួលខ្លាំងមែនតែនពេលខ្ញុំបានមកដល់ថតកន្លែងប្លង់ថ្មីមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតែនខ្ញុំនៅស្មានថាប្លង់នៅកន្លែងហ្នឹងទេអ្នកគ្នា ប៉ុន្តែឥឡូវយើងបានថតរួចហើយ OK អ្នកគ្នាអរគុណសម្រាប់ការទស្សនាជួបខ្ញុំដុល្លារនៅវីដេអូក្រោយទៀត bye bye អ្នកគ្នាចប់។